ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្តីមកកាន់ឆានែលសាវតីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីពិធីបុណ្យប្រពៃណីរបស់អ្នកឈៀងម៉ៃប្រទេសថៃពិធីបុណ្យតាំងពីពណ៌ផ្កាគឺជាពិធីបុណ្យប្រពៃណីមួយរបស់អ្នកឈៀងម៉ៃនៃប្រទេសថៃគឺមានការរៀបចំតុបតែងផ្កាដ៏ស្រស់ស្អាតជាដូចជាណាបាទរូបផ្សេងៗដែលមើលទៅមានភាពទាក់ទាញនិងស្រស់ស្អាតមែនទែន ពិធីបុណ្យនេះគឺជាពិធីបុណ្យប្រពៃណីសម្រាប់អ្នកឈៀងម៉ៃដែលគេធ្វើរូបធ្វើឡើងនៅរៀងរាល់ឆ្នាំពិធីបុណ្យនេះគឺជាពិធីបុណ្យដែលមានតាំងលម្អផ្កាជារូបភាពផ្សេងៗជារូបដ៏ស្រស់ស្អាតដែលបង្ហាញអំពីការរស់នៅរបស់អ្នកខេត្តឈៀងម៉ៃក៏ដូចជាពិធីបុណ្យប្រពៃណីដែលបង្ហាញពីប្រពៃណីរបស់ប្រទេសថៃផងដែរ វាពិតជាគួរឲ្យស្រស់ស្អាតហើយនឹងទាក់ទាញភ្ញៀវទេសចរខ្លាំងណាស់បន្តទៅទៀតនេះសូមទស្សនាកម្រងរូបភាពដ៏ស្រស់ស្អាតអំពីពិធីបុណ្យពីពណ៌ផ្កានៃខេត្តឈៀងម៉ៃប្រទេសថៃទាំងអស់គ្នា